7បងប្អូននេះចាប់ដើមដាំមួយទៀតអីចាដោយសារតែរយៈពេលជិតមួយខែនេះចាប់ពីថ្ងៃទី1ដល់ថ្ងៃទី26នេះគឺយើងបញ្ចេញបានចំនួន13 12អាងចា12អាងអញ្ចឹងបងប្អូនដែលដាំអាសូឡាបើបងប្អូនចង់រក្សាពូជឲ្យបានយូរវែងកុំឲ្យមកទិញអ្នកលក់ញឹកពេកបងប្អូនបងប្អូនត្រូវមានអាងចាប់ពី2ឡើងទៅដើម្បីពង្វិលជុំពូជទៅមកចាកាលណាដែលយើងមានអាងតែមួយពេលដែលពូជយើងខូចឬមួយក៏វាក្រហមឬក៏តកៅស៊ីគឺបងប្អូនដឹងតែអត់មានពូជហើយមកទិញពូជម្ដងទៀតហើយតែបើបងប្អូនមានអាងច្រើនយើងយកពូជអាងណាមួយដែលល្អជាងគេយកមកបន្តការដាំថ្មីចាអញ្ចឹងអាសូឡានេះវាមានវដ្តជីវិតបិណ្ឌវាគឺចន្លោះ15ទៅដល់30ថ្ងៃយ៉ាងយូរកាលណាអាយុវាកាន់តែច្រើនវាចាប់ផ្ដើមឡើងលើគ្នាហើយដំបងវាធំចាបន្ទាប់ពីវាកោលើគ្នាយូរយូរទៅវាចាប់ផ្ដើមល្អិតមកវិញដោយសារតែអាខាងលើហ្នឹងវាអត់សូវមានជីវជាតិអត់មានជីមានអីបឺតគ្រប់គ្រាន់អញ្ចឹងវាស្លឹកវារាងតូចជាងមុនណាបងប្អូនអញ្ចឹងពូជទាំងអស់ដែលយើងបានដាំហ្នឹងឲ្យតែបងប្អូនយកវាមកដាំសារថ្មីគឺក្លាយទៅជាពូជថ្មីហើយអញ្ចឹងបងប្អូនទុកអាសូឡាធ្វើម៉េចកុំឲ្យអាសូឡាអន់ខ្លាំងទី1កុំយកអាសូឡាដែលលលួយលលួយទៅដាំគឺអត់រស់ទេបងប្អូនត្រូវរកអាសូឡាណាដែលនៅពណ៌ខៀវល្អឬក៏ក្រហមតិចតិចដោយសារការខ្វះជីអានឹងយើងសត្វតែដាំបានទាំងអស់គេហៅថាសង្គ្រោះពូជឡើងវិញបានណាបងប្អូនតែបើបងប្អូនយកពូជដែលលលួយឬក៏ពូជដែលវាវេទនាខ្លាំងយកមកដាំគឺខាត់ពេលវេលាចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលបានដាំហើយបរាជ័យឬមួយក៏ចាពូជអាសូឡារបស់បងប្អូនមិនសូវល្អអន់ខ្លាំងបងប្អូនកុំភ្លេចទិញម្ដងទៀតទៅ15គីឡូតែ50000នេះព្រីសេវាដឹក25ខេត្តក្រុងហើយបើដាំអត់រស់មានសំណងទៀតចាផ្ញើទៅខូចមានសំណងទៀតចាអញ្ចឹងការដាំអាសូឡានេះបើបងប្អូនចាយពេលត្រឹមត្រូវគឺតែ10ទៅ12ថ្ងៃទេគឺប្រមូលផលបានហើយចាដោយសារតែពូជវាល្អសុខភាពវាល្អដាំស្រួលតែបើពូជវេទនាក៏វេទនាដាំដែរហើយបងប្អូនមើលអាងខាងនេះហេតុអីបានជារាងក្រហមក្រហមនេះគឺដោយសារតែវាខ្វះជីចាអញ្ចឹងកាលណាខ្វះជីយើងអាចយកពូជដែលខ្វះជីហ្នឹងមកដាំនៅក្នុងអាងថ្មីហើយចាំមើលមួយសប្តាហ៍ក្រោយបងប្អូនចាំមើលទាំងអស់គ្នាណាថាតើអាសូឡារបស់ខ្ញុំនេះឡើងពឿទៅជាបៃតងឬមួយក៏ពឿយ៉ាងណាតាមដានទាំងអស់គ្នាចឹងការដាំអាសូឡានេះបងប្អូនកុំភ្លេចការថែទាំទៅលើថ្នាំសត្វល្អិតព្រោះអីអាសូឡាវាមានពពួកតកៅឬក៏សត្វមរោមកាលណាដែលមានពួកអស់នឹងយាយីហើយអាសូឡាបងប្អូនកើតយឺតទី1ហើយទី2ចាគឺពាក់ព័ន្ធជាមួយនឹងតកៅស៊ីរឹសចាអញ្ចឹងអាសូឡាយើងក៏អត់សូវកើតដែរចាអញ្ចឹងអរគុណបងបងទាំងអស់គ្នាដែលទុកចិត្តជឿជាក់អ្នកលក់កន្លងមកចាហើយសម្រាប់ព័ត៌មានបន្ថែមកុំភ្លេចទំនាក់ទំនងមកលេខ Telegram ឬក៏ Facebook ឬខមកផ្ទាល់095 656 23ដើមសូមអរគុណសូមគោរពលា។